ធានាធិបតីសហរដ្ឋអាមេរិកលោកដូណាល់ត្រាំប្រមានថាប្រសិនបើមានដឹកនាំថ្មីរបស់អ៊ីរ៉ង់មានគោលនយោបាយប្រឆាំងអាមេរិកយ៉ាងតឹងរ៉ឹងនោះកងទ័ពអាមេរិកអាចនឹងត្រឡប់មកធ្វើប្រតិបត្តិការវិញក្នុងរយៈពេល5ឆ្នាំខាងមុខការលើកឡើងនេះធ្វើឡើងបន្ទាប់ពីមេដឹកនាំកំពូលអ៊ីរ៉ង់លោកអាលីខាមេនីត្រូវបានរាយការណ៍ថាបានស្លាប់ក្នុងការវាយប្រហារដោយកងកម្លាំងអាមេរិកនិងអ៊ីស្រាអែលដែលធ្វើឲ្យបញ្ហាអំពីអ្នកស្នងតំណែងក្លាយជាប្រធានបទសំខាន់ក្នុងបទសម្ភាសន៍ជាមួយនឹងសារព័ត៌មានអាមេរិក Axios លោកត្រាំបាននិយាយថាមានមនុស្សមួយចំនួនដែលអាចក្លាយជាមេដឹកនាំថ្មីនិងអាចដឹកនាំប្រទេសបានល្អទន្ទឹមនឹងនេះលោកក៏បានរិះគន់លោកម៉ូចាបាខាមេនីដែលជាកូនប្រុសរបស់លោកអាលីខាមេនីដែលត្រូវបានគេមើលឃើញថាជាបេក្ខជនសំខាន់សម្រាប់តំណែងមេដឹកនាំថ្មីនៅពេលដំណើរគ្នាស្ថានភាពប្រយុទ្ធនៅតំបន់មជ្ឈិមបូព៌ាកំពុងកាន់តែតានតឹងកងកម្លាំងអាមេរិកនិងកងកម្លាំងការពារអ៊ីស្រាអែលបានបន្តការវាយប្រហារលើគោលដៅយោធាជាច្រើននៅក្នុងប្រទេសអ៊ីរ៉ង់រួមទាំងមូលដ្ឋានមីស៊ីលនិងយន្តហោះគ្មានមនុស្សបើកខណៈដែលអ៊ីរ៉ង់ក៏បានពង្រីកការវាយប្រហារនៅតំបន់មជ្ឈិមបូព៌ានិងបានគម្រាមបិទច្រកសមុទ្រ Hormuz ដែលជាតំបន់សំខាន់សម្រាប់ការដឹកជញ្ជូនប្រេងពិភពលោកយោងតាម AI Jazeera ចំនួនអ្នកស្លាប់នៅក្នុងប្រទេសអ៊ីរ៉ង់បានកើនឡើងដល់ 1332 នាក់ខណៈដែលប្រជាជនជាច្រើនបានភៀសខ្លួនចេញពីទីក្រុង Tehran ដើម្បីស្វែងរកសុវត្ថិភាពអ្នកវិភាគជាច្រើនប្រមានថាប្រសិនបើស្ថានភាពមិនត្រូវបានគ្រប់គ្រងបានល្អនោះចំនួននេះអាចបន្តយូរនិងពង្រីកឥទ្ធិពលទៅតំបន់ផ្សេងៗនៃពិភពលោក